សូមគោរពស្វាគមន៍មកពុកម៉ែបងប្អូនមកចូលមកកាន់ Channel Pedalin សម្រាប់ថ្ងៃនេះខ្ញុំមានរូបមន្តថ្មីមួយទៀតបាទមកឲ្យចែកជូនដល់ពុកម៉ែបងប្អូនអរគ្នាបាទជាពិសេសគឺខាងឪពុកពូបាទតែគាត់មានបញ្ហាខ្សោយឬក៏អសមត្ថភាពអញ្ចឹងថ្ងៃនេះខ្ញុំសូមណែនាំបាទឲ្យគាត់ពិសានៅរូបមន្តមួយយ៉ាងបាទជារូបមន្តបាទភេសជ្ជៈបើកម្លាំងធម្មជាតិបាទអញ្ចឹងសម្រាប់អ្នកខ្សោយអញ្ចឹងឥឡូវយើងទៅដឹងពីរូបមន្តបាទអញ្ចឹងសម្រាប់រូបមន្តទី1បាទគឺយើងត្រូវមានទៅសក់មួយផ្លែឬក៏ពីរផ្លែក៏បានដែរហើយទី2គឺខ្ទឹមក្រហមបាទទី3ក្រូចឆ្មាហើយទី4គឺបាទទឹកឃ្មុំអញ្ចឹងសម្រាប់រូបមន្តភេសជ្ជៈបើកម្លាំងរបស់យើងមានតែ4មុខហ្នឹងទេបាទអញ្ចឹងឥឡូវយើងទៅទស្សនាពីរបៀបបាទធ្វើរូបមន្តនេះបាទពិសាទាំងអស់គ្នាបាទអញ្ចឹងឥឡូវយើងធ្វើការកោសបាទខ្ទឹមក្រហមមុនទៅអញ្ចឹងខ្ញុំបានកោសបាទខ្ទឹមក្រហមរួចហើយបន្ទាប់ពីយើងបានកោសខ្ទឹមក្រហមរួចហើយយើងកោសទៅសក់ទៅបាទអូខេបាទអញ្ចឹងខ្ញុំបានកោសវារួចហើយបាទទៅសក់ហើយនឹងបាទខ្ទឹមក្រហមបន្ទាប់ពីយើងបានកោសវារួចហើយយើងចាក់ទឹកក្តៅចូលទៅបាទទឹកក្តៅយើងដាក់មកល្មមដែលយើងអាចពិសាអស់បាទអញ្ចឹងហើយយើងទុកវារយៈពេល5នាទីទៅ10នាទីទៅបាទចាំយើងយកវាមកត្រងយកកាក់ខ្ទឹមក្រហមហើយនឹងខ្ញីចេញបាទអញ្ចឹងឥឡូវយើងធ្វើការត្រងវាទៅបាទអញ្ចឹងយើងទទួលបានបាទភេសជ្ជៈធម្មជាតិបាទចំនួនបាទជិត1កែវអញ្ចឹងយើងច្របាច់ក្រូចឆ្មាចូលមួយចំណិតទៅបាទយើងច្របាច់ក្រូចឆ្មាចូលទៅបាទក្រូចឆ្មាពុកម៉ែបងប្អូនគ្នាអាចដាក់ច្រើនជាងខ្ញុំក៏បានឬក៏តិចជាងខ្ញុំក៏បានបាទស្រេចទៅចិត្តហើយនឹងជាចុងក្រោយគឺយើងបន្ថែមជាមួយនឹងទឹកឃ្មុំមួយស្លាបព្រាបាយឬក៏តិចជាងហ្នឹងក៏បានដែរអញ្ចឹងរួចរាល់ហើយគឺយើងអាចពិសាបានហើយបាទយើងពិសាមុនពេលចូលគេងបាទរយៈពេលបាទ20នាទីទៅ30នាទីទៅហើយរូបមន្តនេះយើងពិសាជារៀងរាល់ថ្ងៃពិសាកុំខានយើងនឹងទទួលបាននៅកម្លាំងផ្លូវភេទដ៏ខ្លាំងអាចអវ័យបានយូរបាទហើយនឹងវាធ្វើឲ្យប្អូនតូចបាទរឹងមាំខ្លាំងអញ្ចឹងសម្រាប់អ្នកខ្សោយឬក៏បាទប្អូនតូចឆាប់តន់កយហ្នឹងបាទធ្វើពិសាទៅអញ្ចឹងសម្រាប់រូបមន្តរបស់ខ្ញុំមានតែប៉ុណ្្នឹងទេសូមអរគុណសម្រាប់ការទស្សនាហើយកុំភ្លេចចុចនៅបាទ Subscribe Channel របស់ខ្ញុំមួយផងដើម្បីទទួលបាននៅវីដេអូបាទថ្មីៗបាទជាបន្តទៀតបាទអញ្ចឹងសូមអរគុណសូមជម្រាបលា